ហើយអមតិរាយបងប្អូនបាទដោយពាក្យចាស់លោកពូថាបាចានក្នុងរាវតែងតែមានការប៉ះទង្គិចនៅពេលនេះលេចឮព័ត៌មានថាបាកីឡាករលីអណេមេស៊ីគឺកំពុងតែមានចំនួនបាទជាមួយនឹងកីឡាករឆ្នើមរបស់ក្រុម PSG រូបនេះអំឡុងពេលវឹកហាត់ខ្សែប្រយុទ្ធរបស់ក្រុម Paris Saint-Germain គឺកីឡាករលីអណេមេស៊ីត្រូវបានគេរាយការណ៍ថាកំពុងតែមានចំនួនជាមួយនឹងកីឡាករ Vitinha ឬក៏យើងហៅថាអតេញ៉ាក្នុងអំឡុងពេលវឹកហាត់មុនចំនួនទទួលជាមួយនឹងក្រុម Marseille នៃពានរង្វាន់លីកកំពូលបារាំងឬយើងហៅថា Ligue 1ជាការពិតខ្លាំងណាស់បងប្អូនបាទក្រុម Paris Saint-Germain អាចថានឹងត្រូវធ្វើភារកិច្ចធ្ងន់មួយបាទនោះគឺត្រូវប៉ះជាមួយនឹងក្រុមបាMarseilleនៅថ្ងៃអាទិត្យខាងមុខនេះហើយប៉ុន្តែមុននឹងការប្រគល់មកដល់គឺមានចំនួននៅក្នុងក្រុមរវាងកីឡាករលីអណេមេស៊ីនិងបាកីឡាករវីទានញ៉ាក្នុងនោះបើយើងទៅតាមការចុះផ្សាយរបស់កាសែតបារាំងដែលមានឈ្មោះថា Leak Week បានឲ្យយើងដឹងថាបាកីឡាករលីអណេមេស៊ីគឺមិនបានពេញចិត្តក្នុងការដណ្ដើមយកបាល់របស់កីឡាករវីទានញ៉ាពីជើងរបស់គាត់នោះទេនៅក្នុងអំឡុងពេលវឹកហាត់ហើយគាត់បានបញ្ចេញអារម្មណ៍នេះឲ្យបាកីឡាករវីទានញ៉ាបានឃើញភ្លាមៗតែម្ដងអត់ទុកយូរនោះទេបាទសម្រាប់កីឡាករលីអណេមេស៊ីហើយយើងនឹងចាំមើលជាបន្តទៀតបន្ទាប់ពីមានព័ត៌មាននេះលេចឮឡើងហើយពី Leak Week ថាតើភាគីទាំងសងខាងទាំងវីទានញ៉ាបាទទាំងកីឡាករលីអណេមេស៊ីក៏ដូចជាបាទលោកគ្រីស្តូបកាល់ថៃអឺនៅពេលដែលមានសន្និសីទសារព័ត៌មានមុនការប្រគល់មកដល់ជាមួយនឹងក្រុម Marseille ថាតើមានការបកស្រាយយ៉ាងណានោះយើងនឹងរងចាំតាមដានមើលទាំងអស់គ្នាអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអមិនកូនបាឡាស៊ីបាទពីក្រុមការងារក្រុមស្ពតយើងជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀតសម្រាប់បងប្អូនដែលចង់ចុះឈ្មោះជាមួយនឹង FIFA 2012តាមរយៈខ្ញុំបាទអមិនកូនបាឡាស៊ីបាទអាចធ្វើការទំនាក់ទំនងមក Telegram របស់ខ្ញុំបាទបានអរគុណបាទជម្រាបលា